អូពួកបងប្រែទាំងអស់គ្នាយើងទៅដល់បន់ជុំបន់ហើយយើងសុបាយចិត្តខ្លាំងណាស់មែនទេព្រោះបាទទៅទទួលសម្ដែងពីកូនចៅឆ្នាំមុនកូនខ្ញុំសែនឲ្យសិទ្ធិខោជើងជ្រូកអូយហូបឆ្ងាញ់ដល់ហើយបិទបែរដែរខ្ញុំក៏ចឹងដែរហើយមិនបានជាលបងម្នាក់នេះគាត់មកស្គួតអញ្ចឹងប្រែទាំងអស់គ្នាអើយខ្ញុំមិនមានសម្ដាប់ដូចជាពួកលបងឯងទេខ្ញុំឃើញកូនលបងឯងយកជើងហាត់ទៅវត្តដែរតើវាយកទៅបានតែវាស្រុកតាមីយកទៅវត្តទេហើយវាក៏មិនបានយកទៅធ្វើឲ្យខ្ញុំដែរគឺវាយកទៅដូរយកខោជើងជ្រូកពីវត្តមកផ្ទះវិញហ្នឹងណាចឹងទីអីកុំខឹងកូនលបងឯងអីព្រោះការលបងឯងនៅរស់ក៏ធ្វើអញ្ចឹងដែរទើបកាត់បោជាប្រែនឹងណាកូនគាត់ប៉ុណ្ណឹងទេប៉ុន្តែលបងឯងវិញលួចទាំងស្បែកជើងលោកមកទៀតអើឯងក៏ពុកដល់កើតទប់ផងដល់គ្នាមកលើឯងទៀតវិញអូពួកបាក់ប្រែទាំងអស់គ្នាយើងទៅដល់បន់ជុំបន់ហើយយើងសុបាយចិត្តខ្លាំងណាស់មែនទេព្រោះបាទទៅទទួលសម្ដែងពីកូនចៅឆ្នាំមុនកូនខ្ញុំសែនឲ្យសិទ្ធិខោជើងជ្រូកអូយហូបឆ្ងាញ់ដល់ហើយបិទបែរដែរខ្ញុំក៏ចឹងដែរហើយមិនបានជាលបងម្នាក់នេះគាត់មកស្គួតអញ្ចឹងប្រែទាំងអស់គ្នាអើយខ្ញុំមិនមានសម្ដាប់ដូចជាពួកលបងឯងទេខ្ញុំឃើញកូនលបងឯងយកជើងហាត់ទៅវត្តដែរតើវាយកទៅបានតែវាស្រុកតាមីយកទៅវត្តទេហើយវាក៏មិនបានយកទៅធ្វើឲ្យខ្ញុំដែរគឺវាយកទៅដូរយកខោជើងជ្រូកពីវត្តមកផ្ទះវិញហ្នឹងណាចឹងទីអីកុំខឹងកូនលបងឯងអីព្រោះការលបងឯងនៅរស់ក៏ធ្វើអញ្ចឹងដែរទើបកាត់បោជាប្រែនឹងណាកូនគាត់ប៉ុណ្ណឹងទេប៉ុន្តែលបងឯងវិញលួចទាំងស្បែកជើងលោកមកទៀតអើឯងក៏ពុកដល់កើតទប់ផងដល់គ្នាមកលើឯងទៀតវិញអូពួកបាក់ប្រែទាំងអស់គ្នាយើងទៅដល់បន់ជុំបន់ហើយយើងសុបាយចិត្តខ្លាំងណាស់មែនទេព្រោះបាទទៅទទួលសម្ដែងពីកូនចៅឆ្នាំមុនកូនខ្ញុំសែនឲ្យសិទ្ធិខោជើងជ្រូកអូយហូបឆ្ងាញ់ដល់ហើយបិទបែរដែរខ្ញុំក៏ចឹងដែរហើយមិនបានជាលបងម្នាក់នេះគាត់មកស្គួតអញ្ចឹងប្រែទាំងអស់គ្នាអើយខ្ញុំមិនមានសម្ដាប់ដូចជាពួកលបងឯងទេខ្ញុំឃើញកូនលបងឯងយកជើងហាត់ទៅវត្តដែរតើវាយកទៅបានតែវាស្រុកតាមីយកទៅវត្តទេហើយវាក៏មិនបានយកទៅធ្វើឲ្យខ្ញុំដែរគឺវាយកទៅដូរយកខោជើងជ្រូកពីវត្តមកផ្ទះវិញហ្នឹងណាចឹងទីអីកុំខឹងកូនលបងឯងអីព្រោះការលបងឯងនៅរស់ក៏ធ្វើអញ្ចឹងដែរទើបកាត់បោជាប្រែនឹងណាកូនគាត់ប៉ុណ្ណឹងទេប៉ុន្តែលបងឯងវិញលួចទាំងស្បែកជើងលោកមកទៀតអើឯងក៏ពុកដល់កើតទប់ផងដល់គ្នាមកលើឯងទៀតវិញ